្រឹកថ្ងៃទី17ខែតុលាឆ្នាំ2019ឯកឧត្តមនាយឧត្តមសេនីយ៍គុនគីមទេសរដ្ឋមន្ត្រីទទួលបន្ទុកបេសកកម្មពិសេសអនុប្រធានទី1គណៈកម្មាធិការជាតិគ្រប់គ្រងគ្រោះមហន្តរាយបាននាំយកពូជស្រូវទៅចែកជូនដល់បងប្អូនប្រជាកសិករចំនួន1315គ្រួសារមកពីឃុំចំនួន4គឺឃុំស្វាយដូនកៅឃុំមេទឹកឃុំអូតាប៉ោងនិងឃុំបឹងបាត់កណ្ដាលស្រុកបាកានដែលជួបការលំបាកក្រីក្រមិនមានលទ្ធភាពនិងប៉ះពាល់ដោយគ្រោះរាំងស្ងួតក្នុងឆ្នាំ2019នេះបើតាមឯកឧត្តមបណ្ឌិតម៉ៅធនិនអភិបាលនៃគណៈអភិបាលខេត្តពោធិ៍សាត់បានឲ្យដឹងថាចន្លោះពីខែឧសភាដល់ចុងខែសីហានៅខេត្តពោធិ៍សាត់បានជួបនឹងគ្រោះរាំងស្ងួតធ្វើឲ្យប៉ះពាល់ដំណាំកសិកម្មរបស់ប្រជាពលរដ្ឋស្ទើរទាំងស្រុងតែដោយប្រព័ន្ធធារាសាស្ត្រដំណាក់អំពិលស្ដារឡើងវិញរួចទើបបណ្ដាលឲ្យឃុំមួយចំនួនផ្នែកខាងលើបានជួយសង្គ្រោះស្ទើរ 100%ចំណែកផ្នែកខាងក្រោមមិនមានប្រភពទឹកអាចជួយសង្គ្រោះបានបណ្ដាលឲ្យខូចខាតស្រូវទាំងស្រុងចំនួន 7,714 ហិកតាប្រជាពលរដ្ឋមិនមានលទ្ធភាពដោយសាររងផលប៉ះពាល់គ្រោះរាំងស្ងួតនិងត្រូវមកទទួលពូជស្រូវនាពេលនេះមានចំនួន 1,315 គ្រួសារលើផ្ទៃដី 1,291 ហិកតាមកពីឃុំចំនួន4គឺឃុំបឹងបាត់កណ្ដោលឃុំមេទឹកឃុំអូតាប៉ោងនិងឃុំស្វាយដូនកៅអំពីការងារជួយសង្គ្រោះពេលមានគ្រោះរាំងស្ងួតឬខ្យល់កន្ត្រាក់កើតឡើងម្ដងសាខាកាកបាទក្រហមកម្ពុជាខេត្តអាញាធរគ្រប់លំដាប់ថ្នាក់មន្ទីរជំនាញពិសេសឯកឧត្តមស៊ីសែមនិងក្រុមការងារថ្នាក់ជាតិចុះមូលដ្ឋានខេត្តពោធិ៍សាត់បានចុះជួបសួរសុខទុក្ខនិងដោះស្រាយរាល់ការលំបាករបស់ពួកគាត់ជាប្រចាំនិងទាន់ពេលវេលាដោយមិនទុកឲ្យប្រជាពលរដ្ឋណាម្នាក់ស្លាប់ដោយអត់អាហារនោះទេឯកឧត្តមទេសរដ្ឋមន្ត្រីគុនគីមដែលជាសេនាធិការឲ្យសម្ដេចតេជោហ៊ុនសែនបានកោតសរសើរដល់ឯកឧត្តមម៉ៅធនិនឯកឧត្តមស៊ុយសែមឯកឧត្តមកែវរតនៈនិងថ្នាក់ដឹកនាំក្នុងខេត្តមួយចំនួនទៀតដែលបានរួមគ្នាដោះស្រាយរាល់នៅបញ្ហារបស់ប្រជាពលរដ្ឋធ្វើឲ្យប្រជាពលរដ្ឋគោរពស្រឡាញ់គ្រប់គ្នាតាំងពីដើមមកឯកឧត្តមមានប្រសាសន៍ថាគ្រោះទឹកជំនន់និងគ្រោះរាំងស្ងួតកន្លងមកនេះបានបំផ្លិចបំផ្លាញនៅហេដ្ឋារចនាសម្ព័ន្ធផ្ទះសម្បែងទ្រព្យសម្បត្តិអាយុជីវិតមនុស្សសត្វនិងផលដំណាំមួយចំនួនទូទាំងប្រទេសក្នុងនោះក៏មានដំណាំស្រូវដែលជាស្បៀងដ៏សំខាន់បំផុតរបស់យើងផងដែរដូច្នេះហើយទើបរាជរដ្ឋាភិបាលបានសម្រេចបញ្ចេញនៅពូជស្រូវដែលបានសម្រិតសម្រាំងយ៉ាងពិសេសដោយក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទដើម្បីចែកជូនដល់កសិករដែលត្រូវស្ដារការដាំដុះឡើងវិញនៅខេត្តពោធិ៍សាត់នេះហើយក៏នៅមានខេត្តមួយចំនួនទៀតដែលរាជរដ្ឋាភិបាលត្រូវផ្ដល់ពូជស្រូវនេះផងដែរឯកឧត្តមទេសរដ្ឋមន្ត្រីគុនគីមរំលឹកថាក្រោមការដឹកនាំដ៏ឆ្លៀវវៃរបស់សម្ដេចតេជោហ៊ុនសែនកម្ពុជាមានសន្តិភាពស្ថិរភាពសន្តិសុខនិងការអភិវឌ្ឍលើគ្រប់វិស័យរក្សាបាននូវកិច្ចសហប្រតិបត្តិការជិតស្និទ្ធជាមួយអាស៊ាននិងពិភពលោកដោយសារតែឥទ្ធិពលនៃការប្រែប្រួលអាកាសធាតុសមិទ្ធផលទាំងឡាយក៏ទទួលរងការប្រឈមដោយគ្រោះមហន្តរាយធម្មជាតិដូចជាទឹកជំនន់សម្ពាធទាបគ្រោះរាំងស្ងួតខ្យល់ព្យុះរន្ទះការបាក់ច្រាំងឡាហើយកម្ពុជាក៏ជាប្រទេសមួយក្នុងតំបន់ដែលងាយរងគ្រោះផងដែរគណៈកម្មាធិការជាតិគ្រប់គ្រងគ្រោះមហន្តរាយជាសេនាធិការរបស់រាជរដ្ឋាភិបាលដើម្បីដឹកនាំគ្រប់គ្រងនិងសម្របសម្រួលលើការងារគ្រប់គ្រងគ្រោះមហន្តរាយនៅកម្ពុជាគណៈកម្មាធិការជាតិគ្រប់គ្រងគ្រោះមហន្តរាយធ្វើការយ៉ាងជិតស្និទ្ធក្នុងនាមជាដៃគូជាមួយកាកបាទក្រហមកម្ពុជាពីថ្នាក់ជាតិដល់សហគមន៍ភ្នាក់ងារសហប្រជាជាតិដៃគូអភិវឌ្ឍអង្គការជាតិអន្តរជាតិដើម្បីកាត់បន្ថយផលប៉ះពាល់ដោយគ្រោះមហន្តរាយនិងរួមចំណែកក្នុងការកាត់បន្ថយភាពក្រីក្រនៅកម្ពុជាពូជស្រូវដែលចែកជូនប្រជាពលរដ្ឋទាំង1315គ្រួសារនេះក្នុងមួយគ្រួសារទទួលបាន100គីឡូក្រាម